បាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះបានទទួល drone មួយទៀតហើយ DJI Mini 4K របស់លោកប្អូនក៏ផ្ញើមកតាមបណ្ដាខេត្តបាទនេះមានបញ្ហា main board បាទគាត់ថាធ្លាក់ទឹកឆ្លងអីចឹងណាគាត់ទិញតពីគេមកឥឡូវគាត់ផ្ញើមកជួសជុលហើយហើយយើងត្រួតពិនិត្យមើលថាម៉ាស៊ីនបែបនេះមានបញ្ហាខ្លះវាឆ្លងកម្រិតណាអញ្ចឹងបាទមើលសភាពដូចនៅស្អាតទេចាំមើលយើងវាស់វែងថា drone នេះវាឆ្លងដល់ CPU ឬមើលខូចផ្នែកណាមួយខ្ញុំនឹងបង្ហាញលទ្ធផលជូនបងប្អូនទស្សនានៅវីដេអូបន្ត main board Mini 4K បាទគឺខ្ញុំ check មើលទៅគឺមានបាទមានស្នាមផ្សារអីបាទឆ្លងកាត់ការជួសជុលហើយតែអត់ជោគជ័យបាទដោតទៅហុយផ្សែងពេញហ្នឹងបាទអានេះអត់បានសម្អាតអីទេហើយយើងមើលសម្អាតហើយចាំមើលលទ្ធផលនៃការជួសជុលបន្តបាទវានឹងចេញផ្លែផ្កាកម្រិតណាបាទនៅក្នុងចំណុចនេះខ្ញុំធ្វើការលើក CPU ហើយសម្អាតជើងរបស់វាឡើងវិញដោយសារតែមានឃើញកំទេចសំណនៅពេញហ្នឹងបាទវានៅអត់ស្អាតសម្អាតឡើងវិញហើយយើងរៀបចំដាក់reball របស់វាឡើងវិញបាទយើងបដោះជើងសំណយើងចាប់ CPU ចូលវិញកាលណាយើងដាក់សំណច្រើនពេកហើយយើងជួសជុលហើយអត់សម្អាតវាធ្វើឲ្យងាយឆ្លងឡើងវិញបាទនៅក្នុងចំណុចនេះខ្ញុំយក CPU មកបដោះជើងឡើងវិញហើយបានយើងផ្សារបាទផ្លុំចូលជាមួយនឹង main board drone ចូលវិញយើងអាចប្រើប្រភេទសំណ183អង្សានៅកម្រិតរលាយរបស់វាបាទយើងបៀកសំណហើយយើងផ្លុំកម្ដៅបដោះជើង IC នឹងឡើងវិញ តាមមុននេះយើងផ្លុំរួចរាល់ហើយឥឡូវយើងយក IC ហ្នឹងមកផ្លុំឡើងវិញមួយសារទៀតបាទយើងដាក់ទឹកស្រល់ហើយយើងផ្លុំដើម្បីឲ្យវាសាញបាទមិនឲ្យវាភ្លឺលងមកវិញឲ្យវាសាច់សំណវាចូលតែមួយអញ្ចឹងណាហើយយើងដាក់ពុំផ្លុំទៅវាអត់សូវស្អាតយើងយកមកផ្លុំខាងក្រៅបន្ថែមទៀតបាទមុននឹងយើង install CPU ចូលវិញយើងកម្ដៅម៉ាស៊ីនលើ board របស់វាយើងក្តៅតិចសិនមកហើយបន្ទាប់មកបានយើងដាក់ទឹកស្រល់ហើយបានយើងដាក់ CPU ចូលបានយើងផ្លុំសម្រាប់មកនៅពេលយើង install CPU វាធម្មតាវាមានកន្លែងកនុះចំណាំមកវាកន្លែងណាជើងទី1ទី2បាទយើងអាចចំណាំបានហើយបងប្អូនយើងដាក់កន្លែងណាជើងខុសបាទបាក់មកធ្វើឲ្យឲ្យឆេះ CPU វាមានជើងទី1មានកន្លែងសញ្ញាព្រួញឬមួយកន្លែងចំណុចមូលចំណាំនៅហ្នឹងយើងអាចដាក់តម្រូវវាទៅការងារនេះគឺបងប្អូនជាងភាគច្រើនគាត់ដឹងពីការលើក CPU ហើយ install CPU ចូលវិញយើងត្រូវប្រើវិធីសាស្ត្រណាខ្លះគាត់អាចមានជំនាញនេះបាទOK រួចរាល់ហើយបាទយើង install ចូលឥឡូវយើងធ្វើការតេស្តបាទយើងដោត USB យើងដោតភ្លើង Type C របស់យើងហ្នឹងចូលតេស្តមើលសិនតើវាមានភ្លើងចូលកម្រិតណាធម្មតាមុនយើងដោតចូលយើងត្រូវវាស់វែងសិនបាទណាវាស់វែងហើយបានយើងដោត OK ឥឡូវដំណើរការ LED ចូលហើយបាទដល់វគ្គចាប់ចូលម៉ាស៊ីនអូតេស្ត OK ឥឡូវសាកថ្មនេះអស់លីងសល់តែមួយកម្មទេ។ OK ឥឡូវដំណើរការវិញហើយបាទនៅវីដេអូតខ្ញុំបង្ហាញការតេស្តសាកល្បងហោះតេស្តបាទសូមអរគុណ។